ៅក្នុង Facebook នៅពេលនេះដែរក៏យើងនឹងបានមកដល់ឧបសគ្គធំមួយគឺយើងប្រហែលយើងនិយាយទៅយើងទៅមុខអត់បានទៀតនេះគឺនៅខាងក្រោយខ្ញុំរបស់ខ្ញុំនេះគឺផ្លូវតាមពីមុនប៉ុន្តែពេលនេះទឹកហូរដាច់អស់ហើយគឺដាច់ហូរទឹកហូរខ្លាំងហើយនេះចំណោទផ្លូវទៅត្រូវឡើងអញ្ចឹងយើងទៅអត់រួចទៀតទេអញ្ចឹងយើងមានតែវិធីម្យ៉ាងគាត់គឺយើងលើកអាវ៉ាន់ផ្សែងតាមកូនស្ពានទូកនោះគឺយើងផ្សែងអាវ៉ាន់ទៅភូមិបណ្ដាភូមិនៅឆ្ងាយមែនតើអញ្ចឹងយើងមានម៉ូតូនៅភូមិនេះតែ2 3យើងមានត្រូវដើរខ្លះអីខ្លះយើងជួយផ្សែងអាវ៉ាន់គ្នាហើយយើងដឹកអាវ៉ាន់សម្ភារៈកុំព្យូទ័រក៏អីសម្រាប់សិស្សរៀនសម្ភារៈផ្សេងផ្សេងពីម៉ងសាំងអាស័យហ្នឹងគឺយើងដឹកម្ដងមួយម្ដងមួយដើម្បីទៅដល់ភូមិហើយបានដល់គោលដៅមួយជួយមកតាំងម៉ោង5ព្រឹកឥឡូវម៉ោង5ល្ងាចដែរអញ្ចឹងគឺប្របាក់មែនតើប៉ុន្តែយើងនៅតែតស៊ូបន្តគឺយើងអត់ឈប់ទេទោះបីជួបលំបាកយ៉ាងណាក៏ដោយនេះខ្ញុំហាងទៅទៅកន្លែងហ្នឹងគឺកន្លែងហ្នឹងស្អាតប៉ុន្តែវាជាកន្លែងផ្លូវហើយយើងបើកអត់ការជិះវាជាប៉ុតជាប្របាក់មែនតើនៅក្នុងដល់គីឡូសម្រាប់នឹងណាគឺឆ្ងាយមែនតើដូចណាយើងនឹងរកដំណោះស្រាយបន្តផ្លប់ទៀតដើម្បីជញ្ជូនរង្វាន់នេះទៅដល់ភូមិហើយគ្នាយើងទាំង20នាក់ដែលស្ម័គ្រចិត្តមកនេះនឹងជញ្ជូនរង្វាន់ទៅដល់ភូមិដូច្នេះអរគុណបងប្អូនទាំងអស់គ្នាហើយសូមផ្ដល់កម្លាំងចិត្តឲ្យពួកយើងទាំងអស់គ្នាផងដាច់បាយតាំងពីថ្ងៃហើយទៅដល់ភូមិទៅម៉ោង9ដូច្នេះសូមអរគុណសូមជួយ Like និង Share វីដេអូនេះផ្ដល់កម្លាំងចិត្តយើងទាំងអស់គ្នាផង